ថ្ងៃនេះដែរបងប្អូនយើងក៏យកអំភ្លីមកធ្វើផ្ទាល់បងប្អូនហ្នឹងហើយគាត់យកមកពីរគ្រឿងហើយអានេះខ្ញុំបដោយឲ្យធ្វើខ្លួនឯងព្រោះអីយើងវាស់ឃើញខូចត្រង់ណាត្រង់ណាអញ្ចឹងណាហ្នឹងហើយហ្នឹងហើយបងប្អូនមកធ្វើខ្ញុំតែ5ដងតាឌាតែចេះហើយខ្ញុំបដោយឲ្យធ្វើឲ្យដឹងព្រោះអីជាតិនេះដឹងតែយើងមិនរស់ទេហ្នឹងហើយអញ្ចឹងទៅខ្ញុំបដោយឲ្យតាមកធ្វើផ្ទាល់គឺខ្ញុំឲ្យធ្វើហើយហ្នឹងហើយ ឥឡូវនេះចាប់ផ្ដើមមកដូរគ្រាប់ដូរអីនេះបងប្អូនឃើញហើយបោះបងប្អូនយើងនៅភ្នំពេញហ្នឹងហ្នឹងហើយដល់ខូចវាខ្ជិលផ្ញើទៅហើយអានេះមួយដើមទៀតយកមកកែអូ solo ហ្នឹងហើយអានេះរួចរាល់ហើយអានេះខ្ញុំធ្វើខ្លួនឯងអានោះឲ្យគាត់អ្នកធ្វើឥឡូវចាប់ផ្ដើមឲ្យដោះគ្រាប់ពីរបស់កាប់សាច់យកមកដាក់ដោះមើលអាណាខូចឲ្យដូរអាហ្នឹងព្រោះកាប់សាច់នេះគឺកាប់សាច់របស់ដែលខ្ញុំ គេកែខ្លះស្ឌីទេបងប្អូនហ្នឹងហើយអញ្ចឹងវាថ្មីដូចតែគ្នាទេឲ្យគាត់ដោះដាក់ខ្លួនឯង។